អានេះមកអាពីអត់ទៅដាក់ឯបានអានេះអីទុះអានេះលេឌីសួស្តីទាំងអស់គ្នាមកទុយថ្មីអត់មកទុយថ្មីមើលគេបូមខ្សាច់ផងឯងបូមខ្សាច់មកស្ទូចថៃឥឡូវហ្នឹងអឺថៃអត់ទាន់បានទេប៉ុន្តែអាំងសាច់សិនតែជួយបងជួយបងបានពីជួយទៅបាទដែលដៀតពាក់មួយក្តៅងំតើមើលគេបងខ្សាច់ម្ដងនោះហើយអ្នកបើកនឹងអត់ចេះនិយាយខ្មែរនិយាយយួនខ្មែរមាត់ក៏អត់ចេះដែរតែដើរតាណាបាត់ឯងម្ចាស់ទុកហើយមិនហូបហើយបោះចោលក្នុងទន្លេចឹងហ៎អឺកឡោះកឡោះនោះញ៉ាំអីហើយបោះចោលទន្លេហូបមកអីញ៉ាំហើយបោះចូលក្នុងទន្លេបណ្ដោយចប់មកអូកំពុងបូមតែប៉ុណ្ណឹងគេបើកមរោរឿងហ៎មរោរឿងថាមិនបានឡាយចឹងអ្នកទុយថៃតាមិនដែតមកដល់ហើយមើលកន្លោះកន្លោះហ៎ទុយមកទុយថៃញ៉ាំអីហើយតម្លាក់បោះចូលតលេប្រើហើយចាប់មកអ
អានេះគេមិនមែនបងសាច់ទេអានេះគេធ្វើអីផ្សេងទេឥឡូវដល់ម៉ោងញ៉ាំបាយកកហើយអញ្ចឹងប៉ុណ្ណឹងសិនណាបាយបាយ